បាទអនុញ្ញាតគ្រូជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍កាន់ Channel របស់ខ្ញុំបាទហើយនៅព្រឹកនេះដែរសូមលើកនៅអត្ថបទព័ត៌មានមួយបាទការប្រយុទ្ធមិញនេះគឺបង្កើតឲ្យមានការភ្ញាក់ផ្អើលតែម្ដងបាទករណីបុរសម្នាក់ដែលគេស្គាល់ថាជាមន្ត្រីនគរបាលនោះបាទបានបាញ់4គ្រាប់បាទទៅលើស្ត្រីទៅលើឡានលុចស៊ីសមួយបាទតែផ្ទុះតែមួយគ្រាប់ទេគឺត្រូវប្រពន្ធដែលគេស្គាល់ថាជាអតីតប្រពន្ធបាទហើយបង្កឲ្យមានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចនគរបាលហើយនិងប្រជាពលរដ្ឋនៅជុំវិញនោះព្រមទាំងអ្នកសារព័ត៌មានជាច្រើនបានផ្តិតយកព័ត៌មាននេះដោយផ្ទាល់តែម្ដងបាទហើយយើងតាមដានអត្ថបទទាំងអស់គ្នាតាមមូលហេតុអ្វីបានជាអតីតប្រពន្ធប្តីនឹងបានជាបាញ់ប្រពន្ធអញ្ចឹងបាទបាទព័ត៌មានបឋមទេបាទផ្អើលឈោទាំងយប់បាទមន្ត្រីនគរបាលខណ្ឌសែនសុខម្នាក់បាញ់រថយន្តប្រពន្ធកំពុងជិះតាមផ្លូវ4គ្រាប់ត្រូវប្រពន្ធស្លាប់និងកូនរងរបួសធ្ងន់កំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យស្ត្រីម្នាក់បានស្លាប់ពេលបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតនិងកូនរងរបួសធ្ងន់បន្ទាប់ពីត្រូវបានអតីតស្វាមីជាភរិយាជាមន្ត្រីនគរបាលបាញ់សម្ដៅរថយន្តកំពុងជិះដឹកគ្នាតាមបណ្ដៅផ្លូវលេខ1086សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបុរសម្នាក់ដែលអះអាងថាបានបើករថយន្តដឹកស្ត្រីរងគ្រោះជាមួយនឹងកូនកូនរបស់ស្ត្រីរងគ្រោះបានអះអាងថានៅមុនកើតហេតុនៅវេលាម៉ោងប្រមាណ10យប់បាទថ្ងៃទី6ខែមេសាឆ្នាំ2020រូបលោកបានបើករថយន្តដឹកស្ត្រីរងគ្រោះនិងកូនកូនរបស់ស្ត្រីរងគ្រោះជាមួយនឹងអីវ៉ាន់មួយចំនួនចេញពីផ្ទះស្ត្រីរងគ្រោះនៅខណ្ឌសានចុកសំដៅទៅទុកនៅផ្ទះបងស្រីរបស់ស្ត្រីរងគ្រោះនៅសង្កាត់ស្ទឹងមានជ័យប៉ុន្តែមកដល់កន្លែងកើតហេតុនៅមុខហាងណូស2តាមផ្លូវ1086ក៏ត្រូវបុរសជាអតីតស្វាមីជិះម៉ូតូពីក្រោយបាញ់សំដៅរថយន្តចំនួន4គ្រាប់តែផ្ទុះមួយគ្រាប់ប៉ុណ្ណោះក៏ត្រូវចោមស្ត្រីជាប្រពន្ធនិងកូនរងរបួសធ្ងន់ត្រូវបានដឹកសង្គ្រោះនៅមន្ទីរពេទ្យបាកាលម៉ែតបន្ទាប់ពីដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យបាជនរងគ្រោះត្រូវបានសមត្ថកិច្ចរាយថាជាស្ត្រីប្របាជាស្ត្រីដែលជាប្រពន្ធនឹងបានស្លាប់ខណៈដែលកូនម្នាក់ទៀតរងរបួសធ្ងន់កំពុងតែសង្គ្រោះបន្ទាន់បាតាមសាក្សីនៅកន្លែងកើតហេតុបានឲ្យដឹងថាស្ត្រីរងគ្រោះនិងអតីតស្វាមីបានឡើងលះគ្នាមួយរយៈពេលមកហើយជនដៃដល់ត្រូវបានគេស្គាល់ថាឈ្មោះជាច័ន្ទបុរាជានគរបាលខណ្ឌសែនសុខយ៉ាងណាមិញសមត្ថកិច្ចបន្ទាន់បានជែកអំពីមូលហេតុនាំឲ្យមានការផ្ទុះនៃការបាញ់ប្រហារនេះនៅឡើយនោះទេប៉ុន្តែត្រូវបានគេដាក់សង្ស័យថាជាករណីភ្លើងប្រច័ណ្ឌចាំមកឡើងលះគ្នាហើយមិនក៏តាមចងកម្មចងពេលគ្នាទៀតបាទមិនដឹងជាទៅយ៉ាងណាបាទយើងចាំតាមដាននៅអត្ថបទនេះបន្តទៀតបើសិនជាមានអ្វីដែលប្លែកបាទគាត់ថាគឺសន្និដ្ឋានដំបូងគឺករណីបាទភ្លើងប្រច័ណ្ឌបាទឥឡូវយើងបញ្ចប់អត្ថបទហ្នឹងបាទ